សួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមកបង្ហាញពីរបៀបធ្វើបាយជើងជ្រូកនៅកន្លែងកាទៀវទឹកខ្មៅរបស់នាងខ្ញុំចាជាដំបូងខ្ញុំដាក់ជើងជ្រូកបំពងសិនសម្រាប់ធ្វើខជើងជ្រូកនេះសំខាន់ជាងគេគឺការបំពងជើងជ្រូកនឹងឯងបងប្អូនទាំងអស់គ្នាបើសិនជាយើងបំពងជើងជ្រូកអត់បានល្អក្រៀមល្អទេខយើងក៏អត់សូវឆ្ងាញ់ដែរបំពងជើងជ្រូកបានក្រៀមល្អហើយខ្ញុំយកវាទៅផ្សំគ្រឿងធ្វើខយើងចាសម្រាប់វិធីធ្វើខគឺខ្ញុំប្រើទឹកស៊ុបរបស់ខ្ញុំនឹងឯងបងប្អូនទាំងអស់គ្នាទឹកស៊ុបដែលខ្ញុំលក់កាទៀវហ្នឹងខ្ញុំគ្រាន់តែបន្ថែមប្រេងខ្យងទឹកស៊ីអ៊ីវខ្មៅហើយនិងខ្ទឹមបំពងសម្រាប់ទឹកស៊ីអ៊ីវខ្មៅហ្នឹងយើងដាក់ឲ្យវាមានពណ៌ក្រហមស្អាតឲ្យជើងជ្រូកយើងហើយសម្រាប់ប្រេងខ្យងខ្ញុំដាក់ឲ្យវាមានជាតិតុនខាប់តុននឹងស្បែកជើងជ្រូកយើងណាបងប្អូនទាំងអស់គ្នាហើយពេលយើងដាក់បន្លែចូលទៅព្រោះខជើងជ្រូកនេះវាមានបន្លែវាមានខាត់ណាស្ពៃហើយនឹងជ្រក់ស្ពៃពេលយើងដាក់បន្លែចូលទៅវាតុនល្អអញ្ចឹងណាបងប្អូនហើយសម្រាប់ខ្ទឹមបំពងវិញយើងដាក់វាឈ្ងុយវាក្លិនឈ្ងុយខ្ទឹមបំពងហើយសម្រាប់យើងខរួចហើយយើងត្រូវលើកវាយកមកដាក់លើចង្កេះខាងលើចំហុយវាថែមម្ដងទៀតដើម្បីឲ្យវាស្រស់ស្រួលពេលយើងលក់កាប់ដាក់ឲ្យភ្ញៀវអញ្ចឹងណាហ្នឹងហើយសម្រាប់ជើងជ្រូកនេះដែរវាមានគ្រឿងក្នុងមានជើងជ្រូកលីគ្នាបងប្អូនបើសិនជាបងប្អូនទាំងអស់គ្នាចង់ញ៉ាំដាក់បាយជើងជ្រូកក៏បានដាក់កាទៀវទឹកខ្មៅទឹកថ្លាតុងយ៉ាំក៏បានដែរសម្រាប់សាច់ជើងជ្រូកនេះអត់រើសទេបងប្អូនទាំងអស់គ្នាវីដេអូថ្ងៃនេះក៏ចង់ជម្រាបជូនដំណឹងដល់បងប្អូនទាំងអស់គ្នាជាមួយដែរសម្រាប់បាញ់កាញ់ជើងជ្រូកខ្ញុំសម្រាប់ធ្វើហើយព្រោះភ្ញៀវឲ្យតែឃើញមុខខ្ញុំគឺដឹងតែខ្ញុំលក់កាទៀវទឹកខ្មៅហ្មងដល់ពេលលក់បាញ់កាញ់ជើងជ្រូកគឺលក់អត់សូវដាច់ទេភ្ញៀវគាត់ទៅហាល្ងាចឡើងគាត់មករោតាកាទៀវទឹកខ្មៅឬក៏ស៊ុបអីចឹងណាបងប្អូនដោយសារតាមិនសូវមានអ្នកចូលចិត្តបាញ់កាញ់ជើងជ្រូកឥឡូវខ្ញុំសម្រាប់ធ្វើហើយសម្រាប់មួយដែលថាចង់ញ៉ាំកាទៀវទឹកខ្មៅទឹកថ្លាតុងយ៉ាំល្ងាចឡើងមានហើយស៊ុបគោក៏មានដែរបងប្អូនទាំងគ្នាបើចង់ញ៉ាំមកល្ងាចក៏មានព្រឹកក៏មាននិយាយទៅឲ្យតែថាបើកតូបស្មានណាក៏មានដែរបងប្អូនទាំងគ្នាចង់ញ៉ាំបើថាបាញ់កាញ់ជើងជ្រូកខ្ញុំសម្រាប់ឲ្យអរគុណច្រើនបងប្អូនទាំងគ្នា